បាទហ្នឹងអើយកែបអានកែបមកធំណានេះកំលោចំប៉ិនកោដៃនេះហ្នឹងពីចូលហ្នឹងបាននោះណាបាននោះណាបាននោះណាមកទូចស៊ីនុយឡងប៉ុណ្ណាណៃទូចបានមួយទៅមកខំទៅហៅមកធំមកមិញហ្នឹងមកណាខំចំមុំអ្នកស្មានថាត្រីប៉ុណ្ណឹងស៊ីចូលហងឆ្លលដោយញ៉ោលឯងមិនថាមានធំមកខំម៉ែអើយហើយបតឹងទៅនឹកឡងនេះមកឡងធ្ងន់ណាស់ណាដល់វត្តទៅម៉ែលោតមកប៉ុណ្ណឹងចប់មកនេះវត្តងាយបានតែលោតនេះលោតក្បប់ចេះតែមានមក240ខំទៅហៅរបស់គេអើយកែបអានកែបមកធំណានេះប៉ុតណអត់ទៅបោកបានកែបកំលោចំប៉ិនកោដៃនេះហ្នឹងមើលថាដាក់ដាក់រៀបដៃថ្ងៃមួយទៀតណាហេប៉ិនកាន់នេះមិនឃើញលុយអត់ឯកាន់ថាដៃមើលនេះងាយប៉ុនបាត់ដៃបានមួយហើយគាត់ទូប៉ុនវិញជើងស៊ីនុយទៅថៃប៉ុនហ្នឹងស៊ីចូលហើយ